ក្នុងការប្រៀបធៀបចំនួនគេប្រៀបធៀបគ្នាលើតម្លៃលេខតាមខ្ទង់ពីធំទៅតូចឧទាហរណ៍ខ្ទង់លានលេខ3មានតម្លៃស្មើនឹងលេខ3ខ្ទង់សែនលេខ2មានតម្លៃស្មើនឹងលេខ2ខ្ទង់ម៉ឺនលេខ5មានតម្លៃស្មើនឹងលេខ5ខ្ទង់ពាន់លេខ6មានតម្លៃតូចជាងលេខ7ដូចនេះនាំឲ្យចំនួន3,256,401មានតម្លៃតូចជាងចំនួន3,257,250នៅពេលដែលយើងចេះប្រៀបធៀបចំនួនយើងក៏អាចឈានទៅរៀបលំដាប់ចំនួនដែរយើងត្រូវយកតម្លៃលេខតាមខ្ទង់នីមួយៗនៃចំនួនទាំងនោះមកប្រៀបធៀបគ្នាតាមលំដាប់ពីខ្ទង់ធំទៅខ្ទង់តូចបើតម្លៃលេខតាមខ្ទង់នៃចំនួនណាតូចជាងគេចំនួននោះត្រូវតូចជាងគេផ្ទុយទៅវិញបើតម្លៃលេខតាមខ្ទង់ណាដែលធំជាងគេចំនួននោះត្រូវធំជាងគេដែរការពន្យល់មេរៀនអាចយល់បានទេបើនៅមានចម្ងល់សូម comment ខាងក្រោមសូមជួយចុចមេដៃនិង subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូមេរៀនជាបន្តទៀតលំហាត់ទី1ចូលប្រៀបធៀបចំនួនខាងក្រោមក្នុងការប្រៀបធៀបចំនួនគេប្រៀបធៀបតម្លៃលេខពីខ្ទង់ធំទៅខ្ទង់តូចគឺពីខាងខ្ទង់លានទៅមុនកលេខ5នៅខ្ទង់លានខាងលេខពណ៌ក្រហមមានតម្លៃធំជាងលេខ4ខ្ទង់លានខាងលេខពណ៌លឿងដូចនេះនាំឲ្យចំនួន 5,420,350 មានតម្លៃធំជាងចំនួន 4,520,265ខលេខ7នៅខ្ទង់លានខាងលេខពណ៌ក្រហមមានតម្លៃស្មើលេខ7ខ្ទង់លានខាងលេខពណ៌លឿងលេខ9នៅខ្ទង់សែនខាងលេខពណ៌ក្រហមមានតម្លៃស្មើលេខ9ខ្ទង់សែនខាងលេខពណ៌លឿងចំឃើញថានួនទាំងពីរនៅមានតម្លៃស្មើគ្នានៅឡើយលេខ6នៅខ្ទង់លានខាងលេខពណ៌ក្រហមមានតម្លៃធំជាងលេខ5ខ្ទង់លានខាងលេខពណ៌លឿងដូចនេះនាំឲ្យចំនួន 7,963,250 មានតម្លៃធំជាងចំនួន 7,959,870ទី2ចូលប្រៀបធៀបលំដាប់ចំនួនខាងក្រោមក្នុងខ្ទង់លានលេខ3នៃចំនួនទាំង4មានតម្លៃស្មើគ្នាក្នុងខ្ទង់សែនលេខ3នៃចំនួនពណ៌ក្រហមលឿងនិងសមានតម្លៃស្មើគ្នាប៉ុន្តែចំនួនពណ៌បៃតងមានលេខ0ដែលទាបជាងគេដូចនេះនាំឲ្យចំនួនពណ៌បៃតងមានតម្លៃទាបជាងគេដែរនៅសចំនួន3ពណ៌ដែលត្រូវប្រកួតបន្តក្នុងខ្ទង់ម៉ឺនចំនួនទាំង3ពណ៌មានលេខ0ដូចគ្នាក្នុងខ្ទង់ពាន់ចំនួនពណ៌ក្រហមមានលេខ3ដែលធំជាងលេខ0របស់ពណ៌លឿងនិងសនាំឲ្យចំនួនពណ៌ក្រហមមានតម្លៃធំជាងគេនៅសចំនួន2ពណ៌ទៀតក្នុងខ្ទង់រយចំនួនពណ៌សមានលេខ3ដែលធំជាងលេខ0របស់ពណ៌លឿងដូចនេះចំនួនពណ៌សធំជាងចំនួនពណ៌លឿងយ៉ាងម៉េចដែរការពន្យល់មេរៀននិងការបកស្រាយលំហាត់អាចយល់បានទេបើនៅមានចម្ងល់សូម comment ខាងក្រោមសូមជួយចុចមេដៃនិង subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូមេរៀនជាបន្តទៀតនិងសូមចុច share ចែករំលែកដល់មិត្តភ័ក្តិបានស្វ័យសិក្សាផង